បាទជំរាបសួរបងប្អូនវិលជួបគ្នាជាថ្មីម្ដងទៀតក្នុងកម្មវិធីEnglish Khmerរបស់យើងហើយមេរៀនរបស់យើងគឺយើងមិនតាណាឆ្ងាយអំពី Phrasal verb អញ្ចឹង Phrasal verb ដែលបងប្អូននឹងសិក្សាថ្ងៃនេះគឺទាក់ទងជាមួយនឹងពាក្យ let ឧទាហរណ៍ដូចជាពាក្យថា let alone ជា verb ដែលជា Phrasal verb មានន័យថាឈប់រំខានឬក៏ទុកឲ្យនរណាម្នាក់នៅតែឯងអញ្ចឹង let alone កន្លែងនេះគេត្រូវដាក់ let someone alone ណាប៉ុន្តែដល់ពេលយើងអានប្រយោគយើងរៀននៅក្នុងសេចក្តីលម្អិតវាចាំយើងដឹងអូខេ let's go គឺជា verb ដែរប្រែថាដោះលែង let's go let somebody go មានន័យដោះលែងនរណាម្នាក់ឲ្យទៅអូខេ let's go part of speech របស់វាគឺជា verb let go let pass ជា phrasal verb ដែរប្រែថាមិនរវល់បំភ្លេចចោល let pass part of speech របស់វាគឺជា verb ដូចគ្នា let's down គឺមានន័យថាធ្វើឲ្យអស់សង្ឃឹមឬក៏ធ្វើឲ្យខកបំណង let's down ហើយ part of speech របស់វាក៏ជា verb ដូចគ្នាគឺជា phrasal verb ណាបងប្អូន let up នេះគឺមានន័យថាស្រាកស្រានឬក៏អន់ថយឬក៏ផ្អាក let up អញ្ចឹងយើងនឹងសិក្សាសេចក្តីលម្អិតនៅ phrasal verb មួយនេះគឺក្នុងមេរៀនជាបន្តបន្ទាប់អូខេតើឥឡូវយើងឈានទៅដល់ការស្គាល់ឲ្យច្បាស់អំពីកិរិយាសព្ទ let ធាតុពិតរបស់វាគឺ let បងប្អូនត្រូវដឹងថាកិរិយាសព្ទ let នេះគឺនៅពេលដែលគេប្រើជា past simple ជា past ជា verb ក្នុងអតីតកាលហើយនិង verb ក្នុងកន្លងទី3គឺវាអត់ដូររូបរាងទេគឺវា let អូខេ letter ដដែលដូចគ្នាណាពាក្យវាគឺប្រែថាអនុញ្ញាតពាក្យវាពេញប្រែអនុញ្ញាតអូខេនេះគឺជាអត្ថន័យរបស់វា meaning អត្ថន័យអញ្ចឹងវាស្មើពាក្យថា allow ណា to allow នេះគឺមានន័យថាអនុញ្ញាតអូខេឥឡូវយើងចូលដល់ examples យើងសិក្សាទៅលើឧទាហរណ៍របស់វា He decided to let his hair grow long គាត់សម្រេចចិត្តទុកឲ្យឬក៏អនុញ្ញាតឲ្យសក់របស់គាត់នឹងដុះវែងអញ្ចឹងគឺ let នេះគឺយើងអាចប្រែថាអនុញ្ញាតបើនិយាយពីវត្ថុគឺមានន័យថាយើងទុកឲ្យវាទៅជាយ៉ាងណាមួយណាបើមនុស្សគឺអនុញ្ញាត He decided to let his hair grow long គាត់សម្រេចចិត្តទុកឲ្យសក់របស់គាត់នឹងដុះវែងអូខេអញ្ចឹងពាក្យថា let ហ្នឹងគឺមានន័យថាអនុញ្ញាតឬក៏ទុកណា his hair សក់របស់គាត់ grow long ដុះវែង Don't let it worry you កុំអនុញ្ញាតឲ្យវាបង្កការព្រួយបារម្ភទៅដល់អ្នកអូខេ Don't let it worry you អញ្ចឹងពាក្យថា worry ហ្នឹងគឺបារម្ភឬក៏ធ្វើឲ្យមានការព្រួយបារម្ភអញ្ចឹង don't let it មានន័យថាកុំទុកវាកុំអនុញ្ញាតឲ្យវា worry you ធ្វើឲ្យអ្នកបារម្ភ I'm letting you stay here for 2 weeks ខ្ញុំនឹងអនុញ្ញាតឲ្យអ្នកស្នាក់នៅទីនេះសម្រាប់រយៈពេល2សប្តាហ៍អញ្ចឹងពាក្យថា I'm letting you មានន័យថាខ្ញុំនឹងអនុញ្ញាតឲ្យអ្នកពេលនេះគេសរសេរជា present continue កំពុងអនុញ្ញាតប៉ុន្តែយើងមិនប្រើកំពុងទេយើងអាចប្រើ present continue ជាប្រយោគអនាគតបានណាខ្ញុំនឹងអនុញ្ញាត I'm letting you ខ្ញុំនឹងអនុញ្ញាតអ្នក stay here ស្នាក់នៅទីនេះ for 2 weeks សម្រាប់រយៈពេល2សប្តាហ៍ Let your shoe dry completely before putting them on Let your shoe dry completely before putting them on ទុកឲ្យស្បែកជើងរបស់អ្នកហ្នឹងស្ងួតមុនពេលដែលអ្នកពាក់វាអូខេអញ្ចឹងបងប្អូនក្លេមមកពាក្យនេះ let your shoe អញ្ចឹងបងប្អូនខ្ញុំប្រាប់ថាពាក្យ let ហ្នឹងបើកាលណាប្រើជាមួយវត្ថុមានន័យថាទុកឲ្យវាយ៉ាងម៉េចមួយបើប្រើជាមួយមនុស្សមានន័យថាអនុញ្ញាតណា let your shoe មានន័យថាទុកឲ្យស្បែកជើងរបស់អ្នកហ្នឹង dry completely ពាក្យ dry នេះស្ងួត completely ហ្នឹងគឺពេញលេញអញ្ចឹង dry completely មានន័យស្ងួតអស់ before មុនពេល putting them on មុនពេលពាក់វាអញ្ចឹង put on ប្រែថាពាក់ He wanted to go but her parents wouldn't let her He wanted to go គាត់ចង់ទៅអញ្ចឹង he គាត់ wanted នឹងចង់ជាអតីតកាលរបស់ want ណា He wanted to go គាត់ចង់ទៅ but her parents ប៉ុន្តែឪពុកម្ដាយរបស់នាង her parents ឪពុកម្ដាយរបស់នាង wouldn't let her មិនអនុញ្ញាតឲ្យនាងមិនអនុញ្ញាតឲ្យនាងអូខេអញ្ចឹង her នេះជាមនុស្សអញ្ចឹង let នឹងប្រែអនុញ្ញាតហើយ wouldn't let her មិនអនុញ្ញាតឲ្យនាងទៅនោះទេអូខេឥឡូវយើងចូលដល់មួយទៀតគឺពាក្យ let ដដែលហ្នឹងអាចប្រែថាណែនាំឬក៏ស្នើពាក្យ let ដដែលហ្នឹងបងប្អូន part of speech វាជា verb
meaning អត្ថន័យមានន័យថា to suggest មានន័យថាការផ្ដល់ជាគំនិត to suggest ផ្ដល់ជាគំនិតផ្ដល់ជាការណែនាំផ្ដល់ជាការស្នើអូខេ suggest ហ្នឹងណា examples ឥឡូវបងប្អូនកលេចមើលឧទាហរណ៍បន្តិចទៅlet us កាលណាបងប្អូនសរសេរទម្រង់ខ្លីគេដាក់ let's គេដាក់សញ្ញា apostrophe s នេះគឺគេលុប u ចោលណាអញ្ចឹង let us ប្រើថាតោះយើងណាតោះយើងគេសរសេរទម្រង់ពេញ let us ទម្រង់កាត់ let's អញ្ចឹងយើងប្រើពាក្យហ្នឹងគឺនៅពេលដែលយើងស្នើសុំយើងបបួលគ្នាយើងនាំណែនាំមិត្តភ័ក្តិយើងឲ្យធ្វើអីមួយណាយើងប្រើ let's examples ឧទាហរណ៍ let's go home តោះយើងទៅផ្ទះអញ្ចឹងពាក្យ let's មកពីពាក្យ let us ហ្នឹងបងប្អូនចាំផង let's go home តោះយើងទៅផ្ទះ let's go out to dinner តោះយើងចេញទៅក្រៅញ៉ាំអាហារល្ងាច let's go out តោះយើងចេញទៅក្រៅ to dinner ទៅញ៉ាំអាហារល្ងាចlet's not argue តោះយើងកុំឆ្លោះគ្នាអីអូខេ let's not argue តោះយើងកុំឆ្លោះគ្នាអីពាក្យ argue ហ្នឹងមានន័យឆ្លោះគ្នាឆ្លោះប្រកែកគ្នាណា let's not argue តោះយើងកុំឆ្លោះគ្នាអីអូខេអញ្ចឹងពាក្យ let ដដែលហ្នឹងក៏យើងអាចប្រែថាជួលអូខេជួលផ្ទះជួលអីគេណា let meaning អត្ថន័យវាស្មើពាក្យ rent ហ្នឹងគឺជួល he has let his house to a young couple he has let his house គាត់បានជួលផ្ទះរបស់គាត់ហ្នឹងឲ្យប្តីប្រពន្ធក្មេងណាឲ្យប្តីប្រពន្ធក្មេងមកគូណាអញ្ចឹងបងប្អូនកលេចមើលពាក្យនេះពាក្យ he has let ហ្នឹងមានន័យគាត់បានជួលអូខេអញ្ចឹងពាក្យ let ពេលនេះមិនប្រែថាស្នើឬក៏មិនប្រែអនុញ្ញាតទេប្រែថាជួលវាតេតួមួយពាក្យជួលគឺប្រែជួលណា he has let his house គាត់បានជួលផ្ទះរបស់គាត់ to a young couple ទៅឲ្យប្តីប្រពន្ធក្មេងមកគូអូខេ a young couple she has a room to let in their house she has a room នាងមានបន្ទប់មួយ she has a room នាងមានបន្ទប់មួយដើម្បីជួល to let ដើម្បីជួល in their house នៅក្នុងផ្ទះរបស់ពួកគេអូខេអូខេឥឡូវបងប្អូនយើងសិក្សាទៅលើពាក្យ idiom តាក់ទងជាមួយនឹងពាក្យ let ណា idiom using let អញ្ចឹងនៅពេលហ្នឹងគឺវាតាក់ទងជាមួយនឹង phrasal verb មួយចំនួនធំ let alone អូខេដូចជាពាក្យ let alone participate វាជា verb ប្រែថាឈប់រំខានបើសរសេរនៅក្នុង structure នៃប្រយោគគឺ let somebody alone មានន័យថាឈប់រំខាននរណាម្នាក់មានន័យថាឈប់រំខាននរណាម្នាក់ឬក៏ទុកនរណាម្នាក់ឲ្យនៅតែឯង let somebody alone អូខេ meaning អត្ថន័យគេថា stop disturbing ឈប់រំខាន stop ប្រែថាឈប់ disturbing ហ្នឹងគឺរំខានការរំខាន disturb រំខាន disturbing ការរំខានអញ្ចឹងឈប់បង្កការរំខាន example ឧទាហរណ៍ tell Charlie to let that boy alone អូខេប្រាប់ Charlie ឲ្យទុកក្មេងប្រុសនោះនៅតែឯងអូខេឬក៏ប្រាប់ Charlie កុំរំខានណាឈប់រំខានក្មេងប្រុសនោះទៅអូខេអញ្ចឹងពាក្យថា tell ប្រាប់ Charlie ឈ្មោះគាត់ទេឈ្មោះមនុស្ស to let នរណាម្នាក់ alone មានន័យថាទុកនរណាម្នាក់តែឯងឬក៏មិនរំខាននរណាម្នាក់ let's down part of speech របស់វាជា verb មានន័យធ្វើឲ្យអស់សង្ឃឹមធ្វើឲ្យខកបំណងធ្វើឲ្យខកចិត្ត let's down អញ្ចឹង let នរណាម្នាក់ down part of speech វាជា verb ដែរ phrasal verb meaning អត្ថន័យ disappoint អូខេ disappoint ឬក៏ពាក្យ fail disappoint នឹងប្រែថាធ្វើឲ្យខកបំណងធ្វើឲ្យខកចិត្តជា verb ឬក៏ fail ឬក៏ធ្វើឲ្យបរាជ័យក្នុងអីមួយបើបងប្អូនសេក្នុងប្រយោគ structure គេច្រើនប្រើ let somebody down let នរណាម្នាក់ឲ្យ down មានន័យធ្វើឲ្យនរណាម្នាក់ខកបំណងឬខកចិត្តអញ្ចឹងបងប្អូននៅក្នុង structure កន្លែង somebody នេះគឺដាក់មនុស្សឧទាហរណ៍ថា his គាត់ she នាងណា mother ម្ដាយអញ្ចឹងទៅ parents ឪពុកម្ដាយអញ្ចឹងទៅអូខេ example ឧទាហរណ៍ Mrs. Smith is so reliable that I know she will never let me down អូខេ Mrs. Smith អ្នកស្រី Smith is so reliable គឺអាចពឹងពាក់បានណាអញ្ចឹងពាក្យ reliable ហ្នឹងអាចពឹងពាក់បានអាចពឹងបានណា
ពាក្យ so នឹងណា is so reliable គឺអាចពឹងពាក់បានខ្លាំងណាស់ that នឹងដែល I know ដែលខ្ញុំដឹង she will គាត់នឹងមិននាងនឹងមិនអីគេ never នឹងកាលណាប្រើនៅក្រោយប្រយោគពិសេសអញ្ចឹងបើពិសេស auxiliary អញ្ចឹងវាសល់ពាក្យ not she will never មានន័យថា she will not នាងនឹងមិន let me down នាងនឹងមិនធ្វើឲ្យខ្ញុំនឹងអស់សង្ឃឹមឬក៏ខកបំណងទេអូខេ let's go ប្រែថាដោះនរណាម្នាក់លេងដោះលេងណាដោះលេងនរណាម្នាក់ let somebody go អញ្ចឹងក្នុងប្រយោគគឺយើងអាចប្រើ let somebody go មានន័យថាអនុញ្ញាតឲ្យនរណាម្នាក់ទៅឬក៏ដោះលែងនរណាម្នាក់ meaning អត្ថន័យពាក្យនឹងវាស្មើពាក្យ release មានន័យដោះលែងអូខេ release អញ្ចឹង let's go ឬក៏ release example ឧទាហរណ៍ the police told the terrorist to let the hostage go the police told the terrorist police បានប្រាប់ទៅភេរវជនឲ្យដោះលែងចំណាត់ខ្មាំងទៅអូខេអញ្ចឹងបងប្អូនក្លេមមើលពាក្យនេះពាក្យ told មកពីពាក្យ tell ប្រាប់ដល់ពេល told បានប្រាប់ពាក្យ terrorist ប្រែថាភេរវករណាភេរវករ to let នឹងដោះលែង the hostage មានន័យថាចំណាត់ខ្មាំង the hostage go ដោះលែងចំណាត់ខ្មាំងឲ្យមានសេរីភាពទៅណាអញ្ចឹងប៉ូលីសបានប្រាប់ភេរវករហ្នឹងឲ្យដោះលែងចំណាត់ខ្មាំងអូខេអញ្ចឹងបងប្អូនមេរៀនយើងប៉ុណ្ណឹងដល់ទីបញ្ចប់សូមអរគុណសម្រាប់ការតាមដានទស្សនាសូមបងប្អូនកុំភ្លេចជួយចុច like subscribe និងជួយ share ម្នាក់មួយបើសិនជាបងប្អូនចូលចិត្តមេរៀនរបស់ខ្ញុំ